ក្នុងករណីដែលជនរងគ្រោះគាត់ទទួលបានការតំណាក់តំណងមកពីជនល្មើសវាអាចបែងចែកជាពីរករណីតើគាត់ចាញ់បោកហើយនៅតើគាត់បានផ្ទេរប្រាក់ទៅឲ្យជនល្មើសបានសម្រេចហើយឬនៅក្នុងករណីដែលគាត់បានលងខ្លួនហើយតែចាញ់បោកហើយគាត់បានផ្ដល់លេខសម្ងាត់ផ្ដល់គណនីផ្ដល់លេខទូរស័ព្ទគាត់ទៅដល់ជនល្មើសឈានទៅដល់ការគ្រប់គ្រងគណនីធនាគារហើយគាត់នឹងធ្វើការជនល្មើសនឹងធ្វើការផ្ទេរប្រាក់ចេញអញ្ចឹងកិច្ចការទី1ដែលគាត់ត្រូវធ្វើជាចម្បងបំផុតគឺត្រូវតាក់ទងផ្ដល់ព័ត៌មានជូនទៅខាងធនាគារផ្ទាល់បាទហើយទី2គាត់ត្រូវតែមកដាក់ពាក្យបណ្ដឹងនៅអាជ្ញាធរមូលដ្ឋានដែលគៀកគាត់បំផុតដូចជាបើគាត់នៅឆ្ងាយគាត់មិនអាចមានពេលវេលាគ្រប់គ្រាន់ឡើងមកក្រសួងមហាផ្ទៃនាយកដ្ឋានប្រឆាំងបទល្មើសបច្ចេកវិទ្យាបានគឺគាត់អាចតំណាក់តំណងទៅស្នងការដ្ឋាននគរបាលរាជធានីខេត្តដែលមានការឡាយប្រឆាំងបទល្មើសបច្ចេកវិទ្យាចំណុះហើយទោះជាមិនមានក៏អាចដាក់ពាក្យបណ្ដឹងបឋមផងដែរទៅលើការងារនេះដើម្បីយើងធ្វើការបង្ការទប់ស្កាត់បឋមបាទហើយឈានទៅដល់ការស្រាវជ្រាវបើសិនជាក្នុងករណីដែលគាត់បានបាត់បង់ប្រាក់ទៅហើយបានន័យថាគណនីរបស់គាត់ទៅបានជនល្មើសគ្រប់គ្រងហើយបានផ្ទេរប្រាក់ចេញទៅបន្តទៀតហើយអាហ្នឹងសមត្ថកិច្ចនឹងធ្វើការស្រាវជ្រាវទៅលើចរន្តសាច់ប្រាក់ដែលគាត់បានផ្ទេរចេញទៅហ្នឹងបាទអាចត្រឹមគាត់អាចខលបានទេឬក៏មានវិធីសាស្ត្រដើម្បីឲ្យគាត់អាចដាក់ពាក្យបណ្ដឹងឬក៏អ្វីដែលគាត់ឆ្ងល់នឹងបានលឿនជាមួយអាជ្ញាធរពាក់ព័ន្ធជាមួយនឹងការដាក់អនឡាញក៏ទាមទារថាទទួលបានបណ្ដឹងបឋមដែរក៏ទាមទារឲ្យសម្រេចខ្លួនមកធ្វើការដាក់ពាក្យបណ្ដឹងចំពោះសមត្ថកិច្ចនិងមានស្នាមមេដៃផងដែរប៉ុន្តែអ្វីដែលជាការងារបន្ទាន់តែម្ដងគឺត្រូវតាក់ទងខាងជាមួយធនាគារដើម្បីផ្ដល់ព័ត៌មានធនាគារថាគណនីរបស់គាត់មានបញ្ហាហើយ